សួស្តីបងប្អូនជីដូនមួយទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីការមកកាន់ Channel របស់ Admin នៅថ្ងៃនេះ Admin នឹងមកសម្ដែងរឿងធ្លាក់ក្នុងអលងស្នែងសិស្សច្បងភាគទី21ដែលជាភាគបន្តតែមុននឹងចូលដល់សាច់រឿង Admin សូមឲ្យបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe Channel របស់ Admin ម្នាក់មួយផងណាតើអញ្ចឹងកុំឲ្យខាតពេលយូរទៅទស្សនាជាមួយ Admin ទាំងអស់គ្នាគេស្បើមមួយឆ្ងាញ់កំរិតពីពុបលូ Gansberg A real German premium beer ការពីនៅភាគមុនយើងច្បាស់ជាបានដឹងរួចមកហើយថាតួឯកទាំងពីររបស់យើងពិតជាបញ្ឈឺសាំងយានខ្លាំងមែនតើតោះថ្នាក់សាំងយាននឹងចង់តែធាក់ពួកគេម្នាក់មកជើងតាបន្តពីញ៉ាំអីជុំគ្នារួចហើយពួកគេទាំងបីក៏នាំគ្នាត្រឡប់ទៅវិញផងដែរនៅពេលមកដល់ហើយនោះជេស៊ីក៏លេចទៅឃើញសាំងយានកំពុងដេកលក់គេក៏បញ្ញាថើបសាំងជើងមកខ្សើតែម្ដងទៅចំណែកសាំងយានវិញគេមិនបានគេលក់មែនតើអីនោះទេគេគ្រាន់តែធ្វើពតដើម្បីលួចមើលតួឯកទាំងពីររបស់យើងថើបគ្នាហ្នឹងឯងនៅពេលឃើញបងប្អូនរបស់ខ្លួនគេលក់អញ្ចឹងសាំងជើងក៏ដាក់ឲ្យគេភ្ញាក់រួចក៏បន្តថាតើបងចង់គេនៅអង្ការទៀតបញ្ញាមកអង្គុយក៏អីមកភ្លាមបងចង់ឲ្យបងជេស៊ីធ្វើជាអ្នកបើកបរឲ្យបងមែនណាសាំងយានលឺចង់ភ្លាមមកគេក៏លោឡាពេញនឹងគេក៏ត្រូវសាំងជើងអស់ឲ្យមកអង្គុយក៏អីមកផងដែរតែគេពិតជាធុញនឹងនាងខ្លាំងមែនតើតាំងពីមានសង្សារមកនិយាយពីច្រឡកាន់តែខ្មើជាងមុនទៅទៀតក្រោយពីនិយាយគ្នារួចហើយសាំងជើងក៏សុំលាកំឡោះសង្ហាទាំងពីរទៅបន្ទប់របស់នាងតែម្ដងទៅប៉ុន្តែសាំងជើងក៏បានខូចរបស់យើងហ្នឹងណានាងនៅតែឆ្លៀតជីបជប់ជីបជប់ដាក់គូស្នេហ៍របស់នាងទៀតដែលធ្វើឲ្យសាំងយាននឹងឡើងជ្រាញ់ពួកគេហ្មងណាគុំថាតើសាំងយានសុំឲ្យតែអេតមីននឹងក៏ជ្រាញ់ដែរធ្វើដូចលើលោកនឹងមានតែឯងពីរអ្នកអញ្ចឹងជ្រាញ់តែនៅតាមផ្លូវជាស៊ីបានប្រាប់សាំងយានថាគេនឹងនាំសាំងយាននឹងទៅសម្រាប់នៅផ្ទះអីចឹងណាតែសាំងយានក៏សួរថាចុះឯងវិញឯងអត់ទៅផ្ទះទេអ្ហ៎ជាស៊ីក៏ប្រាប់ថាអត់ទេខ្ញុំមានការងារត្រូវបើហើយនៅយប់នេះពេលលើចឹងសាំងយានក៏ប្រាប់ថាខ្ញុំទៅជាមួយឯងដែរដើម្បីទៅមើលថាតើឯងល្បោប៉ុណ្ណាឬជាស៊ីលើចឹងគេក៏បានយកព្រមថែមទាំងនិយាយអរគុណដល់បងថ្លៃសំណប់ចិត្តរបស់គេទៀតផងມັນយូរប៉ុន្មានពួកគេទាំងពីរក៏បានមកដល់ក្រុមហ៊ុនដោយជាស៊ីគេក៏ចាប់ដើមការងាររបស់គេបន្តទៀតឯសាំងយានវិញនៅគេងលេងហ្គេមដើម្បីកំដរជាស៊ីផងដែរជាពេលហ្នឹងសាំងយានក៏សួរជាស៊ីថាណែរាល់ថ្ងៃហ្នឹងឯងពិតជាល្ងល់ណាស់មែនទេហើយឯងនៅឆ្លៀតពេលនាំស្រីបិសាចតូចនោះដើរលេងទៀតខ្ញុំក៏ថាឯងអត់គួរបំផ្លាញសុខភាពរបស់ឯងនៅសារនាងទេឯងគួរតែប្រាប់នាងតាមហ្នឹងទៅទោះបីជានាងនៅក្មេងតែនាងក៏ចេះស្ដាប់ហេតុផលដែរតើប៉ុន្តែជាស៊ីក៏ប្រាប់វិញថាមានណាមកពីមួយរយៈហ្នឹងប្រធានរបស់ខ្ញុំគាត់ដល់ស្រួលខ្លួនហ្នឹងណាអញ្ចឹងហើយទៅការងារវាស្ទះបែបនេះអូយអញ្ចឹងមួយរយៈទៀតខ្ញុំនឹងបដូរទីតាំងទៅរស់នៅជិតសាលារបស់សាំងជឿវិញហើយដូច្នេះខ្ញុំអាចនៅជិតនាងនឹងងាយស្រួលយកនាងទៅកន្លែងធ្វើការផងចាំបងប្រុសសំណប់ចាស់ដែរមិនបាច់បារម្ភពីសាំងជឿនោះទេនៅពេលលើគេនិយាយចឹងសាំងយានក៏បានសើចរួចប្រាប់ថាឯងស្គាល់ខ្ញុំជាយូរមកហើយហើយប្រកាសជាដឹងថាខ្ញុំស្រឡាញ់ប្អូនស្រីរបស់ខ្ញុំខ្លាំងប៉ុណ្ណាកាលពីមុនខ្ញុំពិតជាបារម្ភពីនាងខ្លាំងណាស់ចាប់តាំងពីនាងបានប្រាប់ខ្ញុំថានាងស្គាល់មិត្តប្រុសតាមអ៊ីនធឺណិតមកខ្ញុំកាន់តែបារម្ភពីនាងកាន់តែខ្លាំងប៉ុន្តែឥឡូវពេលដឹងថាឯងគឺជាមិត្តប្រុសរបស់នាងខ្ញុំក៏លែងបារម្ភទៀតដែរតែខ្ញុំពុំមានឯងហើយបើសិនជាហ៊ានតែធ្វើឲ្យស្រីវិសាចតូចនឹងអត់សប្បាយចិត្តណាខ្ញុំនឹងមកចាត់ការឯងជាមិនខានស្ដាប់បានទេជាស៊ីក៏ឆ្លើយទទួលបញ្ជាបងប្រុសសំណប់ចិត្តតែបងកុំប្រាប់នាងថាខ្ញុំនៅធ្វើការដល់យប់ឲ្យសោះណាហើយសាំងយានក៏បានយកព្រមផងដែរគេអត់ប្រាប់នាងឲ្យដឹងនោះទេសាច់រឿងក៏កាត់ទៅពេលព្រឹកជាបន្តទៀតសាំងយានគេបានទៅផ្ទះដើម្បីបដូរខាងបាត់ហើយដែលទុកឲ្យជាស៊ីនៅគេងម្នាក់ឯងនឹងចោលគេថែមទាំងបាត់กระดาษមួយនៅលើមុខរបស់ជាស៊ីទៀតផងដើម្បីប្រាប់ឲ្យជាស៊ីនឹងដឹងថាគេទៅផ្ទះអីចឹងណាហើយក្រោយមកទៀតជាស៊ីគេក៏ភ្ញាក់ពីគេងដូចគ្នាគេក៏ដើរមករកកាហ្វេផឹកស្ដាប់តែមិត្តរួមការងាររបស់គេនឹងក៏បានប្រាប់ថាកាលពីប្រហែលថ្ងៃមុនហ្នឹងខ្ញុំបានឃើញមិត្តស្រីរបាយនៅបន្ទប់ការ៉ាអូខេជាមួយក្រុមការងារថែមទាំងបានឃើញស្រីម្នាក់ដែលសាមករឿងឯងដល់ក្រុមហ៊ុនអ្នកក៏នៅជាមួយនឹងមិត្តស្រីរបស់ឯងដែរខាន់តាលឺអញ្ចឹងភ្លាមជាស៊ីក៏ឡងខឹងហ្មងមិនបានជាសាំងជឿអស់ប្រាប់គេសោះចឹងដល់មិនមកអង្គយូជាស៊ីក៏បានតរោជាងឯងនៅកន្លែងធ្វើកញ្ចក់របស់នាងតែម្ដងនៅពេលឃើញជាស៊ីភ្លាមជាងឯងពិតជារីករាយខ្លាំងណាស់នាងក៏ទទួលគេយ៉ាងរាក់ទាក់ប៉ុន្តែជាស៊ីគេក៏បានយកដីកាមួយមកជាងឯងរួចក៏ប្រាប់ថា
បើសិនជានាងហ៊ានតែរំខានមនុស្សស្រីរបស់ខ្ញុំទៀតណាខ្ញុំនឹងប្តឹងពលិយាចាប់នាងជាមិនខាននាងបានតោងទាមខ្ញុំអស់រយៈពេលច្រើនឆ្នាំមកហើយខ្ញុំមិនដែលនិយាយអ្វីជាមួយនាងនោះទេតែសង្ឃជឺគឺជាមនុស្សស្រីដែលខ្ញុំស្រឡាញ់ខ្លាំងបំផុតបើសិនជានាងហ៊ានតែប៉ះពាល់នាងខ្ញុំក៏មិននៅស្ងៀមនោះដែរនិយាយរួចជាស៊ីកដាចេញតែម្ដងទៅជាហេតុធ្វើឲ្យជាងឯងពិតជាខំខ្លាំងមែនតើកាត់តែមើលក្នុងក្រុមហ៊ុនដែលសង្ឃជឺធ្វើការវិញម្ដងពេលនេះលោកនាយកចាងនឹងកំពុងតែប្រជុំពីផលិតផលថ្មីដែលដាក់លក់នៅលើទីផ្សារដើម្បីរកវិធីធ្វើការផ្សព្វផ្សាយផលិតផលនឹងអីចឹងណាពួកអីក៏ឡងមកអ្នកដែលប្រើប្រាស់ផលិតផលថែរក្សាស្បែកនឹងសុទ្ធតែជាក្មេងៗដែលមានវ័យជំទង់ហើយមួយចំនួននឹងមានបញ្ហាលាក់ស៊ីស្បែកអីចឹងទៅដូច្នេះអ្នកប្រើប្រាស់ទាំងអស់ហ្នឹងពួកគេអាចហ៊ានទិញផលនោះទេព្រោះពួកគេខ្លាចផលិតផលដែលដាក់លក់នឹងមានជាតិកាត់ដែលអាចប៉ះពាល់ដល់ស្បែករបស់ពួកគេចឹងហើយបានជានាយកចាស់នឹងក៏ចង់ឲ្យគ្រប់គ្នារកវិធីណាដើម្បីធ្វើការផ្សព្វផ្សាយផលិតផលនឹងកុំឲ្យមានអ្នកមានការព្រួយបារម្ភអីចឹងណាប៉ុន្តែយោបល់របស់គ្រប់គ្នានឹងអាចឲ្យលោកចាស់ទទួលយកនោះទេព្រោះស្ដាប់ទៅវាដូចជាញ៉ៃៗឲ្យសាមញ្ញពេកគាត់ចង់បានមតិដែលងាយៗនឹងស្ទួតធ្វើអីចឹងណាព្រោះគាត់អត់ចង់បានក្បោកក្បាច់អីច្រើនទេហើយគាត់ក៏សួរយោបល់ពីសាំងជឺផងដែរសាំងជឺលើគាត់សួរអញ្ចឹងនាងក៏ឲ្យយោបល់ទៅកាន់គាត់តែម្ដងដោយនាងបានលើកហេតុផលថាក្នុងនាមនាងជាអ្នកដែលកើតជំងឺលាក់ស៊ីស្រាប់ហ្នឹងនាងច្បាស់ជាយល់ពីអារម្មណ៍អ្នកកើតជំងឺនឹងដូចគ្នាដូច្នេះនាងចង់ឲ្យក្រុមហ៊ុនសបស្ាយផលិតផលដែលដាក់ជារូបភាពនឹងអសរនឹងមានចលនានៅលើរូបភាពហ្នឹងដើម្បីបញ្ជាក់ឲ្យអ្នកប្រើគេដឹងថាផលិតផលរបស់យើងគ្មានជាតិកាត់នោះទេហើយក្មេងស្រីវ័យជំទង់ក៏អាចប្រើប្រាស់បានដោយមានលាក់ស៊ីស្បែកឯទាំងអស់ហ្នឹងកាលណាដែលពួកគេឃើញផ្ទាំងពាណិជ្ជកម្មហ្នឹងច្បាស់ជាក្មេងស្រីដែលគាត់មានជំងឺលាក់ស៊ីហ្នឹងគាត់ប្រកាសជាចង់សាកល្បងទិញប្រយអញ្ចឹងណាក្រោយពីស្ដាប់យោបល់របស់សាំងជឿរួចហើយលោកចាងនឹងដូចជាយល់ស្របព្រោះវាពិតជាគំនិតល្អខ្លាំងណាហើយគាត់ក៏បានឲ្យគ្រប់គ្នានឹងរៀបចំតាមអ្វីដែលសាំងជឿបាននិយាយចោលប៉ុន្តែបើយើងមើលទៅកាន់ស្រាវីវិញណានាងដូចជាអត់ពេញចិត្តជាមួយនឹងមតិរបស់សាំងជឿនោះឯងពេលចប់ការប្រជុំនឹងសាំងជឿក៏បានមកប្រាប់ស្រាវីថាចាំនាងធ្វើរបាយការណ៍រួចហើយនាងនឹងផ្ញើវាឲ្យស្រាវីអីចឹងណាតែស្រាវីនឹងក៏ស្ដីឲ្យសាំងជឿថាតើរាល់ថ្ងៃនេះនាងនៅក្រោមបង្គាប់របស់អ្នកណាបើសិនជានាងមានគំនិតល្អមិនបានជានាងអត់ប្រាប់ខ្ញុំឲ្យដឹងមុនឬមួយក៏នាងចង់យកមុខយកមាត់មែនទេសាំងជឿលើចឹងនាងក៏សុំទោសទៅកាន់ស្រាវីប៉ុន្តែយប៉ែនឹងអត់ទទួលសុំទោសនោះទេនាងក៏ដើរចេញហើយថែមទាំងនិយាយថាមនុស្សស្រីដែលលួចសងសាររបស់គេគ្មានថ្ងៃយកពីអារម្មណ៍ហ្នឹងឯងចំណែកសាំងជឿវិញពេលដែលលើបែបហ្នឹងនាងអត់សប្បាយចិត្តសោះបន្ទាប់ពីបញ្ចប់ម៉ោងការងារហើយនោះសាំងជឿក៏ចុះមកក្រោមជួបគូស្នេហ៍របស់នាងតែគេទៅទិញភេសជ្ជៈបាត់ទៅហើយដោយទុកឲ្យសាំងយានណានៅចាំទទួលអីចឹងណាសាំងយានក៏សួរបងអូនស្រីសំណាប់ថាម៉េចយល់ឬថាការងាររវល់ច្រើនណាមែនទេសាំងជឿក៏ប្រាប់ថាវាជារឿងធម្មតានោះទេសម្រាប់អ្នកហាត់ការដូចខ្ញុំមកវាគ្មានអីចម្លែកទេសាំងយានក៏ប្រាប់ទៅសាំងជឿបន្តថានៅថ្ងៃស្អែកនេះបងត្រឡប់ទៅវិញណាព្រោះបងមានកិច្ចការដែលត្រូវធ្វើចាំលើក្រោយចាំបងមកលេងអញទៀតគ្រាន់តែលើបងប្រុសនិយាយចឹងសាំងជឿក៏លេងអលងទឹកភ្នែកតែម្ដងនាងអត់តន់ចង់ឲ្យបងប្រុសរបស់នាងទៅនោះទេនាងចង់ឲ្យគេស្នាក់នៅពី3ថ្ងៃទៀតអីចឹងណាណាមួយនាងអត់តន់បាននាំគេដើរលេងផងហ្នឹងពេលឃើញប្អូនរបស់ខ្លួនយំចឹងសាំងយានក៏ពយោថាបងពិតជាមានការងារច្រើនត្រូវធ្វើប៉ុតមែនចាំលើក្រោយណាចាំបងមកលេងឲ្យបានយូរជាងនេះឥឡូវប្រាប់បងឲ្យធំមើលតើឯងជួបបញ្ហាឯនៅកន្លែងការងារហ្នឹងមែនទេពួកបងមើលតើឯងដូចជាអត់សប្បាយចិត្តសោះប៉ុន្តែសាំងជឿនាងអត់និយាយអ្វីនោះទេជាហេតុធ្វើឲ្យសាំងយានហ្នឹងក៏បានដឹងថានាងពិតជាមានបញ្ហាប៉ុតមែនគេក៏ប្រាប់នាងទៀតថាបើសិនពិបាកពេកណាឯងដាក់ពាក្យឈប់ហងទៅគ្រួសាររបស់យើងមានលុយស្រាប់ហើយឯងមិនចាំបាច់មកធ្វើការក៏បានដែរមិនចឹងអីកំឡុងពេលនិយាយគ្នាហ្នឹងក៏សាប់តាជាស៊ីគេក៏បានមកដល់ហើយសាំងយានក៏ប្រាប់ឲ្យជាស៊ីហ្នឹងជួយលងលំសងសាតិចទៅមើលទៅនាងដូចជាតឹងទ្រូងដល់ហើយតាជាស៊ីគេអត់គិតចឹងទេគេបែរជាគិតថាសាំងយានហ្នឹងស្ដីឲ្យសាំងជឿទៀតហើយបានជានាងយំដូចនេះសាំងយានក៏ប្រកែកថាខ្ញុំអត់បានស្ដីឲ្យនាងទេតែនាងអត់សប្បាយចិត្តរឿងការងារតាគ្រាន់តែលើចឹងភ្លាមជាស៊ីដូចជាធ្លាក់ទឹកមុខបន្តិចពួកគេដឹងច្បាស់ថាសាំងជឿប្រកាសជានឹងរឿងនៅកន្លែងធ្វើការបែបហ្នឹងបន្ទាប់ពីឃើញជាស៊ីមកដល់ហើយសាំងយានក៏បានទុកឲ្យគេហ្នឹងនៅមើលសាំងជឿចោគេមានកិច្ចការផ្ទាល់ខ្លួនតែចាំគេជីឡានក្រុងត្រឡប់ទៅវិញក៏បានដែរនិយាយរួចសាំងយានក៏លាពួកគេតែម្ដងទៅក្រោយមកជាស៊ីគេក៏បាននាំសាំងជឿហ្នឹងត្រឡប់ទៅវិញដើរបដា
ើគេក៏សួរនាងពីរឿងដែលសាងយានបាននិយាយមុនហ្នឹងតើនាងពិតជាមានបញ្ហានៅកន្លែងការងារមែនណាសាងជឿក៏អភ័យអ្វីច្រើនដែរនាងគ្រាន់តែប្រាប់ថានាងហត់អីចឹងណាហើយនាងអត់ចង់ឲ្យជាស៊ីនឹងមករងសម្ពាធជាមួយនាងឯងពួកអីមករយៈហ្នឹងគេលវល់សឹងអីឯហ្នឹងមកនាងប្រាប់គេពីរឿងរបស់នាងទៀតហើយវាមិនខុសពីម្ពុលទុកឲ្យគេឯងប៉ុន្តែជាស៊ីក៏យល់ដូចនេះនោះទេបញ្ហារបស់នាងក៏ដូចជាបញ្ហារបស់គេដែរគេក៏ចង់ធ្វើជាមនុស្សម្នាក់ដែលអាចឲ្យនាងពឹងផ្អែកអស់មួយជីវិតបានអីបែបហ្នឹងនិយាយរួចគេក៏ថាថ្ងៃរបស់សាងជឿដើម្បីផ្ដល់ថាមពលឲ្យនាងផងដែរឯសាងជឿវិញគ្រាន់តែលើពាក្យនឹងភ្លាមនាងឡើងរំភើបហ្មងណានាងក៏តបទៅវិញថាអូនក៏ចង់ធ្វើជាមនុស្សម្នាក់ដែលអាចឲ្យបងពឹងផ្អែកបានដូចគ្នាបងត្រូវតែចែករំលែកនឹងគ្រប់យ៉ាងរបស់បងឲ្យអូនដឹងផងមិនថាទុកសោកឬមួយក៏ភាពទីក្រៀងនោះទេអូននឹងកំដរបងអស់មួយជីវិតជាស៊ីក៏តបវិញថាបងសន្យាពួកយើងនឹងពឹងផ្អែកគ្នាទៅវិញទៅមកឥឡូវនេះអូនអាចប្រាប់បងបានទេថាអូនមានបញ្ហាអីទៅប៉ុន្តែសាងជឿនាងនៅតែមិនហ៊ាននិយាយប្រាប់ជាស៊ីនោះទេស្ដាប់តែជាស៊ីគេក៏បាននិយាយថាបងដឹងថាអូនបានជួបជាមួយជាងអីមែនទេគ្រាន់តែលើគេនិយាយចឹងសាងជឿនាងភ្ញាក់ផ្អើលបន្តិចហើយជាស៊ីក៏បន្តទៀតថាអូនកុំបារម្ភអីបងបានទៅរកនាងរួចហើយនាងមិនហ៊ានមកញញៃជាមួយអូនទៀតនោះទេបើសិនជាថ្ងៃក្រោយអូនជួបនាងទៀតអូនត្រូវតែប្រាប់ដល់បងណាសន្យាជាមួយបងបានទេសាងជឿក៏ងក់ក្បាលរួចក៏ប្រាប់ថាមែនអូនអត់ចង់ប្រាប់បងពីរឿងរបស់ជាងអីនោះទេដោយសារតែអូនគិតថាអូនធំហើយដូច្នេះអូនអាចដោះស្រាយបញ្ហានឹងបានហើយក៏អាចការពារបងបានដូចគ្នានៅពេលលើសាងជឿនិយាយចឹងជាស៊ីគេឡងភ្ញាក់ផ្អើលហ្មងថែមទាំងនិយាយថាសាងជឿរបស់បងពិតជាធំនឹងក្តីពិតមែនពេលនេះអូនចេះដឹងច្រើនណានិយាយរួចពួកគេទាំងពីរក៏អោបគ្នាតែម្ដងទៅLet me tell you the story.Real German Premium Beer. ពិសារដោយការទទួលខុសត្រូវកាត់ទៅថ្ងៃថ្មីជាបន្តទៀតពេលនេះខាងក្រុមហ៊ុនរបស់សាងជឿនឹងកំពុងតរៀបចំប្រជុំពីយោបល់របស់សាងជឿម្ដងទៀតថែមទាំងមើលពីកម្រងដែលសាងជឿនឹងបានដាក់មកអីចឹងណាមិនតែប៉ុណ្ណោះលោកចាងនឹងបានបង្ហាញបដិបត្តិផ្ទាំងពាណិជ្ជកម្មនឹងទៅកាន់ដៃគូសហការរបស់គាត់ផងដែរជាហេតុធ្វើឲ្យខាងដៃគូនឹងពិតជាយល់ស្របគំនិតរបស់សាងជឿខ្លាំងណាហើយពួកគេក៏សម្រេចចិត្តថាយកតាមអ្វីដែលសាងជឿបាននិយាយចោបន្ទាប់ពីប្រជុំចប់ហើយលោកចាងក៏បានសរសើរសាងជឿយ៉ាងខ្លាំងដោយថានាងជាមនុស្សឆ្លាតអីចឹងទៅគាត់ថែមទាំងប្រាប់បុគ្គលិកគ្រប់គ្នាឲ្យដឹងថាបើសិនជាក្រុមការនេះទទួលបានការគាំទ្រច្រើនពីអតិថិជនណាគាត់នឹងមានអំណោយជូនដល់ក្រុមការងារទាំងអស់ទៀតផងគ្រប់គ្នាលើអញ្ចឹងពួកគេពិតជារីករាយនឹងមានកម្លាំងចិត្តធ្វើការមែនតើថែមទាំងអរគុណទៅកាន់សាងជឿផងដែរដែលជួយឲ្យក្រុមហ៊ុនណាមានគេឈ្មោះអីចឹងណាម្យ៉ាងវិញទៀតអ្នកគ្រប់គ្រងថែមទាំងបើបាយមកពេលដល់គ្រប់គ្នានឹងសាងជឿទៀតហ៎តែសាងជឿក៏ប្រាប់ថាថ្ងៃអាទិត្យនឹងខ្ញុំអត់ទំនេរផងនឹងចង់អ្នកទាំងអស់គ្នាទៅញ៉ាំបាយជុំគ្នាចុះព្រោះខ្ញុំមានណាត់បាត់ទៅហើយគ្រប់គ្នាលើអញ្ចឹងក៏មិននិយាយអ្វីដែរហើយក៏នាំគ្នាធ្វើការបន្តតែម្ដងមិនយូរប៉ុន្មានថ្ងៃសម្រាប់ក៏បានកាត់មកដល់នៅថ្ងៃនេះជាស៊ីគេអាចបាននាំសាងជឿទៅណានោះទេតែគេបែរជានាំនាងមកមើលផ្ទះថ្មីរបស់គេទៅវិញជាហេតុធ្វើឲ្យសាងជឿឡើង surprise ហ្មងណាព្រោះផ្ទះជួលថ្មីនេះពិតជាស្អាតស្អាតខ្លាំងណាថែមទាំងមានបន្ទប់ចំនួន2ទៀតផងហើយវាក៏នៅជិតនឹងសាលារៀនរបស់នាងទៀតតែប៉ុណ្ណឹងនាងច្បាស់ជាបានមកជួបមកគូស្នេហ៍រយយប់រងថ្ងៃហ្មងហើយនេះសាងជឿក៏បានសួរជាស៊ីថាតើបន្ទប់នៅនេះថ្លៃហ៎អូនគិតថាបើសិនជាតម្លៃថ្លៃមកកុំជួអីល្អជាងព្រោះអូនស្ដាយលុយណាជាស៊ីក៏ប្រាប់ថាអូនគិតថាបងគ្មានលទ្ធភាពជួបន្ទប់នេះមែនណាដើម្បីសាងជឿបងមានលទ្ធភាពទាំងអស់ហ្នឹងហើយបងគិតថានៅនេះវាស្រួលសម្រាប់បងនិងអូនណាហើយពេលដែលអូនហត់ដែរអូនក៏អាចមកសម្ដែងនៅទីនេះបានមិនអញ្ចឹងហីនិយាយរួចគេក៏បកគោសាសឲ្យសាងជឿដែលប្រាប់ថាចាប់ពីពេលនេះតទៅវាជាផ្ទះរបស់អូនហើយអូនចង់មកគេងពេលណាក៏បានដែរគ្រាន់តែលើអញ្ចឹងសាងជឿឡើងញញឹមខ្ជិបតែម្ដង
ងលោកយប់ឡើងសាំងជឿក៏បានត្រឡប់មកកន្លែងរបស់នាងវិញនាងធ្វើការបដាញ៉ាំនំបដាចៃដនគ្រានឹងម៉ាស៊ីនត្រជាក់វាមិនដំណើរការសោះដែលធ្វើឲ្យសាំងជឿពិតជាក្តៅខ្លាំងមែនទែននាងបានតាក់ទងទៅកាន់ខាងសាលារៀនដើម្បីឲ្យគេមកពិនិត្យមើលតែខាងសាលានឹងក៏មកប្រាប់ថាដោយសារតែវាជាថ្ងៃវិសមការចឹងជាងជួសជុលគេនៅធ្វើការនោះទេបើអាចខាងសាលាសុំឲ្យសាំងជឿនឹងហៅជាងនៅខាងក្រៅមកជួសជុលក៏បានដែរប៉ុន្តែពេលនេះហ่าគឺយប់ទៅហើយតាទៅជាងឯណាមកជួសជុលបាននោះហើយសាំងជឿក៏បានប្រាប់ពីរឿងម៉ាស៊ីនត្រជាក់នឹងដល់ជាស៊ីផងដែរជាស៊ីលើចឹងគេក៏ប្រាប់ថាចឹងអូនទៅសម្រាប់នៅផ្ទះបងមកទៅចាំបងទៅយកអូនមិនយូរប៉ុន្មានពួកគេទាំងពីរក៏បានមកដល់បន្ទប់តែម្ដងដោយមានអីវ៉ាន់របស់សាំងជឿនោះឡើងសពេញសពងពេញនឹងហ្មងឯងមិនតែប៉ុណ្ណោះជាស៊ីនឹងគេក៏បានទិញនំនិងអាហារសម្រាប់យ៉ាងច្រើនយកមកឲ្យសាំងជឿញ៉ាំទៀតផងហើយគេក៏បានឲ្យនាងនឹងទៅងូតទឹកគេមករៀបចំរបស់របរឲ្យនាងរួចរាល់អស់ហើយនៅពេលលើចឹងសាំងជឿក៏បានយកព្រមផងដែរក្រោយពេលដែលងូតទឹករួចហើយនោះនាងក៏ចេញមកក្រៅដើម្បីធ្វើកិច្ចការជាបន្តទៀតតែក៏កលិចទៅឃើញជាស៊ីនឹងកំពុងតែអង្គុយលេងហ្គេមក្នុងសម្លៀកបំពាក់ឈុតគេងអីណាធ្វើឲ្យសាំងជឿនឹងបោះពុះតិចតិចដែរហ្នឹងណាជាស៊ីបានហៅសាំងជឿមកអង្គុយជិតគេមកចាំគេប្រៀននាងលេងហ្គេមមកហើយសាំងជឿយើងក៏អង្គុយពីមុខជាស៊ីដែលមានជាស៊ីអោបពីក្រោយអីចឹងហើយអូយមើលថងកន្លែងនោះចំណែនដល់ហើយនេះស្និទ្ធស្នាលគ្នាជាងប្រៃប៉ុនទេណាហើយឡងចង់មកអីអត់ដល់អ្នកមើលខ្លះទេអងចូលមកកាន់សាច់រឿងរបស់យើងវិញសាំងជឿនៅពេលនេះហ่าនឹងដាក់អារម្មណ៍លេងហ្គេមមកចូលសោះឲ្យលេងវាមិនបង្គួយអោបពីក្រោយយ៉ាងស្អិតចឹងហើយហ្នឹងហើយស្លៀកឈុតគេងទៀតហ៎មិនតែប៉ុណ្ណោះសាំងជឿរបស់យើងងាភ្នែកអត់មាននៅទូសាប់ទេភ្នែកមើលតែគេរហូតព្រោះតែអៀនខ្លាំងពេកហ่าសាំងជឿក៏យល់ដែរថាតែយកអាហារយកមកញ៉ាំតែចៃដន្យអីសក់របស់នាងហ្នឹងក៏ជាប់នឹងលេវអារបស់ជាស៊ីផងដែរកត់តែអសក់ហ្នឹងចូលចិត្តដឹងចិត្តហ្មងឯងសាំងជឿបានព្យាយាមដោះសក់របស់នាងចេញតែដោះយ៉ាងណាក៏ដោះអត់ចេញសោះជំរឿដែលល្អមានតើប្រឡេះលេវអារបស់ជាស៊ីចេញសិនទៅអាចដោះសក់របស់នាងបានអីចឹងណាអាជាស៊ីវិញក៏ប៉ុងតែក៏ហោមមកហើយកម្ដៅខ្លួនក៏ចាប់ដើមភីភីបដាបដាដែរកុំថាឡើយតែខាងប្រុសក្តៅខ្លួនសូម្បីតែខាងស្រីហ្នឹងក៏មុខក៏ហោមតិចតិចដូចគ្នាហ្នឹងបន្តពីដោះបានហើយនោះសម្រាប់ជាស៊ីហ្នឹងក៏សំអោនទៅលើបបោមាត់ដល់ស្រទន់របស់សាំងជឺហើយខាងសាំងជឺវិញក៏កំពុងតែត្រៀមខ្លួនទៅទូបបោមាត់ដល់ស្រទន់របស់ជាស៊ីផងដែរមិនដល់កន្លះនាទីផងបបោមកទាំងគូក៏ប៉ះគ្នាយ៉ាងស្វិតតែម្ដងធ្វើឲ្យអ្នកមើលនេះកំពុងប្រកាច់ប្រកិនសម័យថាខ្លួនឯងកំពុងបានថាគ្នាដូចសាច់រឿងអូដោយសារតែកម្ដៅនៃស្នេហាពុកកញ្ជ្រោលទៅហើយនោះធ្វើឲ្យទូឯងទាំងពីររបស់យើងមិនអាចទប់អារម្មណ៍បាននោះទេប្រៀបដូចជាភ្លើងដែលកំពុងតែឆេះយ៉ាងសន្ធោសន្ធៅអញ្ចឹងណាថាបថាមិនចេះកើថាបធ្វើដូចលលកនោះមានតែ2នាក់នោះថាបស្ដាប់តើគ្នានឹងជាស៊ីគេទៅជារៀងភ្នាក់ស្មារតីមកវិញគេក៏បញ្ញាបញ្ឈប់សកម្មភាពរបស់គេតែម្ដងរួចក៏និយាយតាក់តាក់ទៅកាន់សាំងជឿថាអូនគួរតែចូលគេងព្រោះស្អែកនឹងអូនត្រូវងើបទៅធ្វើការអ៎ចំណែកសាំងជឿវិញក៏មានអារម្មណ៍អៀនដូចគ្នានាងក៏ធ្វើអីអត់ត្រូវដែរនាងក៏ដើរទៅយក laptop មកធ្វើជាវាយឯកសារអីណាអវ័យទាំងប្រជាហ្នឹងក៏ចេះទៅទៅហើយហើយនាងក៏ថត់ផងចូលទៅបន្ទប់បាត់ទៅថែមទាំងទៀងធ្វើបាត់យ៉ាងលឿនផងដែរមិនតែប៉ុណ្ណោះហ่าក៏មកប្រកាច់ប្រកិនម្នាក់ឯងនៅលើពុកទៀតព្រោះតែកំពុងតែអៀនហ៎អូយហេតុការបាញ់មកញ៉ាបើសិនជាជាសៀតុងបារម្ភទេនោះនឹងថាពេលនេះពួកគេដណ្ណដណ្ណយេនេះចំណែកជាស៊ីវិញគេក៏ញញឹមញញម្នាក់ឯងដូចមានក្តីសុខណាស់ចឹងណាក្រុមកំព
ុងត្រាបៀហ្គិនស្បឺឆ្នះរង្វាន់យាក់រថយន្តថ្មីប៉ុនខែដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្នះរង្វាន់លុយដុល្លារសុទ្ធនិងត្រាបៀហ្គិនស្បឺជាច្រើនរង្វាន់ទៀត Gansberg A real German premium beer ពិសារដោយការទទួលខុសត្រូវបន្ទាប់ពីបង្កើតអនុស្សាវរីយ៍ដល់ផ្អែមល្ហែមការពីយប់មិញហើយនោះព្រឹកថ្ងៃថ្មីដល់ស្ដាប់បំប្រងក៏បានកាត់ចូលមកដល់គ្រាន់តែបើកទ្វារមកឃើញគ្នាភ្លាមមកខាងស្រីដូចធំអៀនអៀនមកទេនេះហើយពួកគេក៏បានញ៉ាំអាហារពេលព្រឹកជាមួយគ្នាថែមទាំងប្រាក់កែវខផលទៀតអាហារពេលព្រឹកមកពេលនេះហាគឺជាសហាវហ្មងឯងជេស៊ីក៏បានប្រាប់សាងជឿថាពេលដែលនាងចប់ម៉ោងការងារនឹងចាំប្រាប់គេផងគេនឹងទៅទទួលនាងយកទៅផ្ទះអីចឹងណាប៉ុន្តែសាងជឿនាងអត់ចង់ឲ្យគេរវល់នោះទេដោយសារតែគេនឹងក៏រវល់នឹងការងារហ្គេមថ្មីរបស់គេនឹងដែរអញ្ចឹងចាំពេលកម្រងការរបស់គេត្រូវបានបញ្ចប់ហើយនោះហើយវាក៏ចាំពេលដែលការងារហាត់ការរបស់នាងត្រូវបានបញ្ចប់ដូចគ្នាអញ្ចឹងចាំតដាលេងជុំគ្នាឲ្យសប្បាយចិត្តម្ដងក៏ប៉ុន្តែពេលនេះនាងសុំឲ្យគេផ្ដោតអារម្មណ៍លើការងារសិនអីចឹងណានៅពេលលើបែបហ្នឹងជាស៊ីគេក៏បានយកព្រមដូចគ្នាហើយបន្តមកពួកគេក៏ញ៉ាំអាហារពេលព្រឹកបណ្ដាចាប់ដៃគ្នាបណ្ដាហើយជឿអេដមីនទៅដៃហ្នឹងវាជ្រុះទៅណាទេវានៅនឹងឯងញ៉ាំអាហារពេលព្រឹកសិនក៏បានដែរមិនបាច់ស្ពីដោម្លងទេណាយកអារម្មណ៍អ្នកមើលផងហើយក្រោយមកសាច់រឿងរបស់យើងក៏បានស្លេះនៅត្រឹមនេះអញ្ចឹងបើសិនជាចង់ដឹងថាតើនៅមានរឿងអ្វីកើតឡើងជាបន្តទៀតនោះកុំភ្លេចតាមដានទស្សនាជាមួយអេដមីននៅភាគក្រោយជាបន្តទៀតណាសូមអរគុណសូមជម្រាបលាបាយបាយកំពុងត្រាបៀហ្គិនស្បឺឆ្នះរង្វាន់យាក់រថយន្តថ្មីប៉ុនខែដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្នះរង្វាន់លុយដុល្លារសុទ្ធនិងត្រាបៀហ្គិនស្បឺជាច្រើនរង្វាន់ទៀត Gansberg A real German premium beer ពិសារដោយការទទួលខុសត្រូវ